សូមគោរពជំរាបសួរនិងសួស្តីទៅកាន់បងប្អូនទាំងអស់គ្នាអ្នកលក់មកថ្ងៃនេះគឺចេញវីដេអូមួយពាក់ព័ន្ធជាមួយនឹងម៉ាស់បិទមុខរបស់ផលិតផល Phalita Skin Care ព្រោះដោយសារអីមួយរយៈពេលដែលយើងដើរលេងបុណ្យចូលឆ្នាំខ្មែរប្រពៃណីជាតិរបស់យើងណាអញ្ចឹងគឺយើងតែងតែមានលេងប៉ាត់ម្សៅឬក៏បាញ់ទឹកផ្សេងផ្សេងហើយអ្វីដែលសំខាន់មួយទៀតគឺអាកាសធាតុក្តៅខ្លាំងមែនទែនអញ្ចឹងវាធ្វើឲ្យបណ្ដាលឲ្យស្បែកមុខរបស់យើងណាមានបញ្ហារលាករឬក៏អ្នកដែលគាត់មានបញ្ហាខ្លះគឺឡើងអាចរុយនិងបញ្ហាជាំដោយសារកម្ដៅថ្ងៃអញ្ចឹងសម្រាប់បងបងប្អូនប្អូនដែលគាត់មានបញ្ហាទាំងអស់ហ្នឹងណាបងប្អូនកុំភ្លេចជាមួយនឹងផលិតផល Phalita Skin Care ហើយអ្វីដែលសំខាន់បងប្អូនអាចជ្រើសរើសជាមួយនឹងការបិទម៉ាស់ Phalita Skin Care ដើម្បីជួយព្យាបាលរាល់បញ្ហាស្បែកមុខរបស់បងប្អូនអ្នកដែលគាត់មានបញ្ហាយើងបិទទៅដើម្បីជំនួយស្បែកមុខរបស់យើងព្យាបាលតាន់ឡងពេលដែលយើងព្យាបាលថាបញ្ហាស្បែកមុខរបស់យើងគឺនៅតិចតួចណាអញ្ចឹងបងប្អូនអាចជ្រើសរើសជាមួយនឹងម៉ាស់ Phalita Skin Care ដើម្បីជំនួយស្បែកមុខរបស់យើងទាំងអស់គ្នាបងបងប្អូនប្អូនដែលគាត់មានចម្ងល់ពាក់ព័ន្ធជាមួយនឹងផលិតផល Phalita Skin Care បងប្អូនអាចសាកសួរព័ត៌មានជាមួយនឹងអ្នកលក់បានមុនពេលដែលយើងចាប់ផ្ដើមទទួលការព្យាបាលហើយសម្រាប់ទីតាំងរបស់ខ្ញុំផ្ទាល់ដែលខ្ញុំថតវីដេអូនេះគឺនៅទីតាំងផ្សារសាមគ្គីផ្លូវ122អញ្ចឹងអរគុណសម្រាប់បងបងប្អូនប្អូនដែលតាមដានវីដេអូជួបគ្នានៅវីដេអូក្រោយៗទៀត bye bye.